អ្នកគ្រូសាលាបាក់សំបឋមសិក្សាឡាបានសៀករីកុនអញ្ញាធមមិនព្រមធ្វើប្រព័ន្ធលូអនុជាបាសកដូចជាលោកគ្រូអ្នកគ្រូនៃសាលាបាក់សំសិក្សាឡាបានសៀកបានរីកុនអញ្ញាធមថាមិនបានខ្វាយខ្វល់ក្នុងការធ្វើប្រព័ន្ធលូដោយបណ្ដោយឲ្យមានទឹកសំអុយហូរពីពេញពីវាលពីកាលពិសេសនៅខាងមុខសាលារៀនតែម្ដង ក្រុមអនុជាបាសបានយេថាទឹកលូត្រូវបានគេបង្ហូរឲ្យហូរកាត់ផ្លូវកាត់មុខផ្ទះប្រជាពលរដ្ឋសាលារៀននិងសំបីតែផ្ទះអភិបាលខេត្តក៏មានទឹកលូហូរកាត់ដែរព្រោះតែការបណ្ដាច់បណ្ដាលមិនអើពើរបស់អាជ្ញាធរក្នុងការរៀបចំប្រព័ន្ធលូសម្រាប់ក្រុងដោយសារសំណាបសិននៃសាលាបឋមសិក្សាឡាបានសៀកពួកគេពិបាកនឹងដើរចូលទៅសាលារៀនយ៉ាងខ្លាំងព្រោះតែទឹកកខ្វក់ដែលហូរចេញពីលូហូរកាត់មុខសាលារៀនដែលវាក៏បានជះក្លិននិងផលប៉ះពា
ប្រធានមន្ត្រីសាធារណការនឹងដឹកជញ្ជូនខេត្តរតនគិរីបានមានប្រសាសន៍ថាករណីគម្រោងសាងសង់ប្រព័ន្ធលូនេះគឺជាគម្រោងរបស់ខេត្តហើយគម្រោងនេះនឹងរៀបចំបន្តទៀតនៅពេលខាងមុខឆាប់ៗនេះហើយ ដោយលោកសូសំណាងប្រធានមន្ត្រីសាធារណការនឹងដឹកជញ្ជូនខេត្តរតនគិរីមិនអាចសុំការបំភ្លឺបានទេនៅព្រឹកមិញនេះដោយលោកបានមានប្រសាសន៍ថាកំពុងតែជាប់ប្រជុំ